ឆ្នាំម្សាញ់ពងមនុស្សប្រធាតភ្លើងសរីសួស្តីធ្លាក់ពីពោះរបស់ប្រព្រំមូលប្រលឹងនៅដើមពូនិងដើមរាំងទុនសាកំណើតនៅថ្ងៃសុខ